បងនិយាយរឿង Man U ដូរចុងភៅផងបាទអូរឿងនេះយើងគិតថាកំប្លែងបន្តិចក៏ប៉ុន្តែខ្ញុំគិតថាចុងភៅមិនខ្វះទេគាត់ទៅរើសមើលពី Master Chef នៅស្រុកគាត់ក៏បានដែរបើសិនចង់បានម្ហូបឆ្ងាញ់ក៏ប៉ុន្តែខ្ញុំគិតថា chef អីគេឈ្មោះអីគេ អត់ចាំទេឃើញដែរ ខាលបាហូនឹងមានអីសំខាន់ហី អូ គាត់ចេះបំពន់យាយដូចគ្រូដូចមេចុងភៅនៅ Salzburg របស់ Haaland ហ្នឹងណា បាទ បាទប្រហែលជាមានអ្វីមួយដែលធ្វើឲ្យតាក់ចិត្តកីឡាករឲ្យបាន Brighton ឃើញកីឡាករឲ្យអូបាទកម្លាំង គាត់មានវិធីសាស្ត្រអីក្នុងការដឹងណាធ្វើម្ហូបធ្វើអីថាហាត់ចាប់អស់កម្លាំងគាត់ធ្វើអីដើម្បីឲ្យកីឡាករហូបទៅមានធម្មពលមកវិញគាត់ថាពេលព្រឹកដើម្បីឲ្យកីឡាករញ៉ាំអីបាទដើម្បីឲ្យគាត់មានកម្លាំងមានអីដើម្បីហាត់សង្ស័យគឺគាត់មានណាចំណេះដឹងអាខាងហ្នឹងណា ខ្ញុំគិតថាចុងភៅទាំងអស់សិតតែមានហើយតែគាត់មានអីថ្មីពីគេបាទបាទ តែចុងភៅចាស់ហ្នឹងដូចជាចំណាយពេលនៅ menu ប្រហែលឆ្នាំដែរ អត់ដឹងបើដឹង តែយូរខ្ញុំខ្ញុំខ្ញុំភ្លេចដែរខ្ញុំអត់ហ៊ាននិយាយដូចមក10ឆ្នាំ20ឆ្នាំខ្ញុំឃើញខ្ញុំខ្ញុំប្រទះភ្នែកឃើញតែខ្ញុំ បាទបាទ ខ្ញុំមិនបាននេះដែរព័ត៌មានហ្នឹងវាឃើញថាវាមិនសំខាន់ប៉ុន្តែបើយើងគិតដល់ក៏វាជា ផ្នែកមួយដែរ ផ្នែកមួយក្នុងរឿងធំដែរ បាទបាទ ខ្ញុំគិតថាប្រហែលជាចុងភៅចាស់ហ្នឹងមកកេងលុយថ្លៃ ឡៃហូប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 បាទបាទបាទឡៃហូប បាទមានកេងលុយបាទតំគេសាររើមើល កែកែបង បាទអូឌីតមើលទៅជុំអានេះស៊ីលើ ដូចអ្នកបើកលមាក់កែបងសាំង ឧទាហរណ៍ថាទិញម្ហូបអស់ 100 ដល់100000ដល់ខ្មែរតែធៀបពិតទិញអត់តែ50000ទេអញ្ចឹងកាឡាក៏ហូបគ្រប់គ្រាន់ដែរហើយឡើង100,000 បាទបាទចាំចាំប្រហែលប្រហែលប្រហែលបាទ លោករ៉ាក្លីបពងតែរុះរើបង បាទរុះរើច្រើន មើលឥឡូវដល់ឆែកឃើញយ៉ាងទៀត បាទមិនទាន់ចប់រដូវកាលក៏យកពេទ្យពេទ្យមកថ្មីណា បាទ ពេទ្យមកថ្មីកីឡាករប៉ុនរបួសពេកបាទហើយបាទយក ចុងភៅ បាទចុងភៅក៏ជារឿងសំខាន់ដែរព្រោះអីលោកអាមរិនក៏គាត់ចូលមកហ្នឹងគាត់ដាក់វិន័យតាំងពីរឿងហូបចុកដែរណា បាទ តាំងពីរឿងហូបចុកស្លៀកពាក់អីគឺ តាក់ចរិត បាទច្រើនអញ្ចឹង គាត់ប្រាប់តាំងដំបូងណាបងបាទ ប្រាប់មកអញ្ចឹងចុងភៅឬចាប់ដើមដូរបាទមានរឿងហើយដូរព្រោះអីព្រោះដូរតាំងពេលគាត់មកណា បាទ បាទតែឥឡូវទៅដូរបាទអញ្ចឹងបាទបាទអញ្ចឹងមានរឿងមានរឿងអាកັບកេងលុយណាមិនស្រួល កັບកេងប្រហែលកັບកេងតែបាទ